យੇមន្តមម្ចាស់បារម្ភពារង្វាន់ពាក់កណ្ដាលអាជីពគឺ KW Cambodia League រដូវកាល2020បានស្វាយរកឃើញនៅម្ចាស់ជើងឯករបស់ខ្លួនហើយគឺក្រុមបាល់ទាត់ TN Kandal FC ទីបំផុតពារង្វាន់ពាក់កណ្ដាលអាជីពដ៏ធំ KW Cambodia League លើកទី9ឆ្នាំ2020 បានរកឃើញក្រមជើងឯកហើយគឺបានទៅលើក្រមចំនួនថ្មី TN កណ្ដាលបន្ទាប់ពីយកឈ្នះទៅលើក្រម Bayon Svendere ដែលលទ្ធផល4ទៅ2ក្នុងជំនួបបញ្ចប់វគ្គសំសំបន្ទុះនៅទីលាន KMHPA កាលពីថ្ងៃទី6កញ្ញាម្សិលមិញនៅក្នុងជំនួបកាត់សេចក្តីដើម្បីធានាកៅអីក្រមជើងឯកនេះ TN កណ្ដាលនៅតែធ្វើបានល្អត្បិតមានការសុទ្ធបំផោងសំឡាញ់ទីគ្នាទៅវិញទៅមកនៅតាមវគ្គទី2 រហូតមានក្របបាលស្មាគ្នាពីតំណ2កាត់ឡើងតែក្រុមចំណូលថ្មីនេះនៅតែព្យាយាមដាក់សម្ពាធរហូតរកបាន2គ្រាប់ទៀតនៅចុងម៉ោងដើម្បីคลายជាម្ចាស់ពីនតែម្ដងក្រៅពីឆ្លងកាត់13ប្រកួតឈ្នះ12និងចាញ់1រកបាន36ពិន្ទុ ប៉ុន្តែទន្ទឹមនឹងភាពសបៃរីរីរបស់ក្រុម TN កណ្ដាលក៏មានក្រុមសោកស្ដាយជាច្រើនដែរពិសេសក្រុមជើងឯឆ្នាំចាស់ ISI ដង្កោសានជ័យតាមម្ដងដែលព្យាយាមយកឈ្នះការប្រកួតចុងក្រោយរបស់ខ្លួនទៅលើក្រុមរៀលភ្នំពេញដោយលទ្ធផល2-0ដើម្បីមាន36ពិន្ទុស្មើគ្នាតែដោយសារฝ่ายទៅលើរូបមន្ត head to head ក្រុម ISI ធ្លាប់ចាញ់ TN កណ្ដាលពួកគេបានត្រឹមខកចិត្តតែប៉ុណ្ណោះ យានាមិនពិធីប្រកួតពានរង្វាន់ KW Cambodia League 2020នៅមិនទាន់រៀបចំនោះទេដែលគណៈកម្មការរងចាំរៀបចំរុំគ្នាក្រៅពីបញ្ចប់ការប្រកួតវគ្គខ្វែងដើម្បីស្វែងរកម្ចាស់ពាន Cup មួយទៀតរវាងក្រុមឈរលេខទី2ដល់លេខទី5ពោលគឺមានក្រុម ISI <laughs> ដង្កោសែនជ័យខ្មែរ United A រៀលភ្នំពេញ នឹងក្រុមអវតារដែលប្រកួតនាថ្ងៃទី12ខែកញ្ញានិងប្រកួតផ្ដាច់ព្រ័ត្រនាថ្ងៃទី27ខែកញ្ញាខាងមុខនេះ